าเป็นขึงยิ้นอาแต่ขึงเงินเตยซะอาแต่ขึงดัดซะยิ้มยิ้มแม่นะยิ้มอาแต่ขึงดัดซะมนตรีประชังเครื่องยินตกเปลมาไพบุญเมาอ้อยมาจากกันในติ๊กตุ๊กชมูมิสเตอร์เรมหนึ่งกันในเฟซบุ๊กชมูบอยทีเวลากากายตำราคลำซาวิดีโอได้ในยีมันปิดกันในดัดเครื่องยินมนตรีประชังเครื่องยินในอาเกะสนองการธานโกบาจิตในทั้งไงตีปีใครมินีชนะปีปอนอภัยบุญนี่บันจึงมอกบอมพลื้อจำปูกาจบสายหรือกันในติ๊กตุ๊กชมูมิสเตอร์เรมนั่งเฟซบุ๊กชมูบอยทีได้บันสอบสายตามบันไดสังคมต่อยเลือกล่างมันเปิดจมวิงกาดดกำติดเครื่องยินได้สมัติกิจมังกราบนั่งรับโอบานเนเปกันลองเมาដែលមានក្លឹមសាចាប់បានបំពង់ស៊ីម៉ាំងចឹងកិនកំតិចតែនៅពេលចាប់គ្រឿងញៀនអត់ដែលឃើញកំតិចសោះអត់ដែលឃើញដុតសោះមន្ត្រីប្រឆាំងគ្រឿងញៀនបានឲ្យដឹងថាក្រោយពីបានទទួលព័ត៌មានចុះផ្សាយនៅក្នុងបណ្ដាញ TikTok និងសង្គម Facebook នេះក្រុមប្រតិកម្មរហ័សនៃមន្ត្រីប្រឆាំងគ្រឿងញៀនបានស្រាវជ្រាវរកឃើញម្ចាស់ករណី TikTokដែលបង្ហោះវីដេអូនិយាយមិនពិតនេះមានឈ្មោះសម្បត្តិសម្បូរភេទប្រុសកើតនៅឆ្នាំ1992មានលំនៅឋានភូមិថ្មដាសង្កាត់កន្តោបខណ្ឌកំបោលរាជធានីភ្នំពេញក្នុងនាមស្ថាប័នអនុវត្តច្បាប់ប្រចាំគ្រឿងញៀនមន្ត្រីប្រចាំគ្រឿងញៀនសូមបំភ្លឺស្រាយចម្ងល់សាធារណជនដែលតែងតែឆ្ងល់ថាតើគ្រឿងញៀនដែលបង្ក្រាបបានហើយយកតើណាសូមជម្រាបថានៅពេលដែលសមត្ថកិច្ចបង្ក្រាបបទល្មើសគ្រឿងញៀនគឺត្រូវចាប់យកវត្ថុតាងគ្រឿងញៀនរួចធ្វើការវិច្ឆ័យតាមបច្ចេកទេសបន្ទាប់មកសមត្ថកិច្ចត្រូវការកសាងសំណុំរឿងបញ្ជូនជនសង្ស័យរួមនឹងវត្ថុតាងទៅកាន់អัยការអមសាលាដំបងរាជធានីខេត្តតាមនីតិវិធីបន្ទាប់ពីជនសង្ស័យត្រូវបានចៅក្រមជំនុំជម្រះនិងកំណត់ទោសចប់សពគ្រប់នោះវត្ថុតាងគ្រឿងញៀនទាំងអស់នឹងត្រូវបានយកទៅដុតបំផ្លាញចោលនៅតាមរាជធានីខេត្តដែលជាទូទៅធ្វើក្នុងឱកាសទិវាអន្តរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនជារៀងរាល់ឆ្នាំជាក់ស្ដែងនៅឆ្នាំ2023កន្លងទៅនេះក្នុងឱកាសអបអរសាទរទិវាអន្តរជាតិប្រឆាំងគ្រឿងញៀនថ្ងៃទី26មិថុនាមានការរៀបចំពិធីដុតបំផ្លាញនិងកំទេចវត្ថុតាងគ្រឿងញៀន10លើកសរុបគ្រឿងញៀន13តោន796គីឡូក្រាម28845ក្រាមសារធាតុគីមីផ្សំសរុប342តោន257គីឡូក្រាម61860ក្រាមនិងកញ្ឆាក្រៀមសរុប11គីឡូក្រាម79185ក្រាមមន្ត្រីប្រចាំគ្រឿងញៀនបានសង្កត់ធ្ងន់ថាពាក់ព័ន្ធករណីចុះផ្សាយលើករណី TikTok ឈ្មោះ Mr. Ren និង Facebook ឈ្មោះ Boy T ជាការលើកឡើងដែលបុគ្គលសម្បត្តិសម្បូរគឺជាការលើកឡើងដោយគ្មានមូលដ្ឋានច្បាស់លាស់ធ្វើឲ្យប៉ះពាល់កិត្តិយសស្ថាប័នអនុវត្តច្បាប់ដែលខិតខំប្រឹងប្រែងទាំងយប់ទាំងថ្ងៃក្នុងការងារប្រយុទ្ធប្រឆាំងបទល្មើសគ្រឿងញៀនដើម្បីកុំឲ្យមានការភ័ន្តច្រឡំមន្ត្រីប្រឆាំងគ្រឿងញៀនស្នើនឹងទុកពេលឲ្យបុគ្គលសម្បត្តិសម្បូរចំនួន24ម៉ោងដើម្បីធ្វើការលុបវីដេអូរបស់ខ្លួនចេញពី TikTok និង Facebook ឲ្យអស់និងធ្វើការកែតម្រូវខ្លឹមសារពាក្យពេចន៍របស់ខ្លួនឡើងវិញប៉ុន្តែប្រសិនបើបុគ្គលនេះនៅតែមិនព្រមអនុវត្តតាមការស្នើនេះទេមន្ត្រីប្រចាំគ្រឿងញៀននឹងអនុវត្តតាមច្បាប់ជាធរមានចំពោះបុគ្គលសម្បត្តិសម្បូរជាមួយគ្នានេះមន្ត្រីប្រចាំគ្រឿងញៀនសូមថ្លែងអំណរគុណចំពោះបណ្ដាអង្គភាពសារព័ត៌មាននិងសាធារណជនគ្រប់មជ្ឈដ្ឋានដែលតែងតែសហការគាំទ្រនិងតាមដានយ៉ាងយកចិត្តទុកដាក់រាល់កិច្ចការរបស់មន្ត្រីប្រចាំគ្រឿងញៀននិងអំពាវនាវដល់អ្នកប្រើប្រាស់បណ្ដាញសង្គមសូមកុំធ្វើការបង្ខំនិងសារតែព័ត៌មានពិតដើម្បីជៀសវាងប៉ះពាល់ដល់កិត្តិយសបុគ្គលនិងអង្គភាពដែលអាចប្រឈមរងការចោទប្រកាន់តាមផ្លូវច្បាប់ក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធ្នើរស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្ត
จึงจิ้งดิจิทัลกรุ๊ปประเภทรวมถึงเป็นการที่มีสิบห้ากรรมจูจูหนึ่งแท้ต่อมชี้สกรรมกิโลจึงจิ้งทองได้และมีระยะบันหนึ่งเล่นการตัวสกอร์ปีเหมือนเชฟวันโดนเมตราซักจีดตัวตู้เรือพลักโดตีตังหนึ่งลำล่างจึงจิ้งรถยนต์รวมถึงเมนจุ่มเนยรีบจอมเคลียงสต็อปต่ำหนึ่งอ่อยมีระเบียบรีบรวยสะอาดหนึ่งเติมเตอร์แต้มสตองดาเดอะมิดมอดไปสอดชี้ว่าเพย์ชนะมบัญชีกรมคนยิงขยมเมนสิบห้ากรรมปรักษาหยุดบอลหนึ่งมิดบุกเล็กจุ่มเนยโจทย์ตัววางเวนดอตีตังอัตเตติจุนหนึ่งกแถมติดพร้อมสำหรับโปรแกรมบันทายสมตำแหน่งตำแหน่งมาการเลยตุลาซาบแต่มีขังขนมวิดีโอโซมออกกล